ជម្រាបសួរនិងស្វាគមន៍អស់លោកអ្នកនាងមកកាន់ Channel YouTube Emathithi នៅពេលនេះក៏សូមលើកជោគនៅរឿងរ៉ាវព័ត៌មានចាដល់រំជើបរំជួលមួយកាលពីប៉ុន្មានថ្ងៃមុននេះដែលធ្វើឲ្យអស់លោកអ្នកជាច្រើនគឺកំពុងតែចង់ដឹងក៏ដូចជាតាមដាននៅសាច់រឿងតើនឹងទៅជាយ៉ាងណាចាគឺរវាងចំនួនចាបងប្អូនអ្នកលក់អនឡាញដល់3ចាដែលបានកើតឡើងកាលពីប៉ុន្មានថ្ងៃមុននេះចាចឹងជឿជាក់ថាលោកអ្នកប្រកាសជាបានជ្រាបហើយរវាងចាអ្នកនាងត្រីដាណានិងបងស្រីរបស់អ្នកនាងផ្ទាល់គឺត្រីសុផានិតដែលរឿងរ៉ាវនេះដែរគឺបានកើតឡើងដោយសារតែបងស្រីរបស់អ្នកនាងត្រីដាណាបានឡាយចេបរិហាគេដែលរឿងទាំងនេះធ្វើឲ្យអ្នកនាងត្រីដាណាពិតជាក្តុកក្តួលនិងចាឈឺចាប់ខ្លាំងដោយមិនដឹងថាមានអ្វីចាំមកជួយបានគឺមានតែពឹងពាក់ទៅលើផ្នែកច្បាប់ដើម្បីជួយដោះស្រាយបញ្ហាចាទាំងអស់នេះទីបំផុតចាអ្នកនាងត្រីសុផានិតក៏ត្រូវបានតុលាការកោះហៅចាដើម្បីទៅបំភ្លឺជំវិញនឹងរឿងរ៉ាវករណីបរិហាគេនេះក៏ប៉ុន្តែដល់ថ្ងៃចាដែលត្រូវឡើងតុលាការហ្នឹងក៏ស្រាប់តែចាមានបញ្ហាជំងឺត្រូវចូលទៅសង្គ្រោះនៅមន្ទីរពេទ្យជាបន្ទាន់ចាហើយតាមរយៈវីដេអូឡាយកាលពីម្សិលមិញនេះផងដែរចាអ្នកនាងត្រីសុផានិតបានបញ្ជាក់អំពីបញ្ហាសុខភាពចាប៉ុន្តែគឺនៅតែតាមដានបន្តទៀតដោយក្រុមដុកទ័រចារសាមិនអាចចេញពីមន្ទីរពេទ្យបាននោះទេដោយសារតែមានចិត្តនឹករលឹកទៅដល់កូនតូចដែលមានវ័យទៅតែ3ខែតែប៉ុណ្ណោះដែលអ្នកនាងខានបានមើលថែកូនជាច្រើនថ្ងៃកន្លងមកហើយនោះចាអ្នកនាងចង់មើលថែកូនខ្លាំងណាស់ហើយក៏បានដឹងនៅកំហុសទាំងឡាយដែលអ្នកនាងប្រព្រឹត្តមិនគប្បីទៅលើប្អូនស្រីចាគឺអ្នកនាងត្រីដាណាដូច្នេះហើយអ្នកនាងត្រីសុផានិតមានតែលើកម្រាមដៃ10ដើម្បីធ្វើការសុំទោសទៅដល់ប្អូនស្រីនិងសុំឲ្យប្អូនស្រីលើកលែងនៅទោសទាំងប៉ុន្មានដែលអ្នកនាងបានធ្វើមិនគប់គួរទៅលើប្អូននិងសុំឲ្យបងប្អូនទាំងអស់គ្នាជួយចែករំលែកនៅវីដេអូនេះឲ្យបានទៅដល់ប្អូនស្រីរបស់អ្នកនាងផងគឺអ្នកនាងត្រីដាណាជំវិញករណីចំនួនរឿងរ៉ាវបងប្អូនបង្កើតដែលឈានដល់ការប្តឹងប្តល់បែបនេះផងដែរចាដោយសារតែអ្នកនាងត្រីដាណាចាមានការឈឺចិត្តខ្លាំងដែលទទួលរងនៅភាពអយុត្តិធម៌ត្រូវបានចាអ្នកនាងត្រីសុផានិតដែលជាបងស្រីបង្កើតរបស់ខ្លួនឡាយវីដេអូជេបរិហាគេដែលធ្វើឲ្យអ្នកនាងមិនអាចពឹងពាក់អ្នកណាបានក្រៅពីផ្នែកច្បាប់ជាអ្នកជួយដោះស្រាយទៅចុះដូច្នេះក៏សូមអញ្ជើញអស់លោកអ្នកតាមដានជាមួយនឹងវីដេអូ live ដែលនឹងខ្ញុំដកស្រង់ចេញពីការរៀបរាប់របស់អ្នកនាងត្រីដាណាក៏ដូចជាការសុំទោសចារបស់អ្នកនាងត្រីសុផានិតទៅកាន់ប្អូនស្រីរបស់ខ្លួនដែលសង្ឃឹមថាអ្នកនាងត្រីដាណានឹងព្រមលើកលែងទោសឲ្យចាអញ្ចឹងសូមអញ្ជើញអស់លោកអ្នកតាមដានជាមួយនឹងរូបនាងខ្ញុំដូចតទៅថាខ្ញុំថាបងឯងចេះបងឯងចោះកាលពីមុនបងឯងចេះចោះដែរទេអត់ទេមានតែខ្ញុំឈានរកការសម្របសម្រួលមានតែខ្ញុំឈានយករកការសម្របសម្រួលចាណាគឺការងារទាំងអស់គឺខ្ញុំបកគលឲ្យប្រព័ន្ធផ្លូវច្បាប់ខ្ញុំអយុត្តិធម៌ខ្ញុំធ្វើចាប់អត់មានអ្នកណាយល់ទេខ្ញុំចង់ឲ្យបងប្អូនទាំងអស់គ្នាយល់ថាស្រីម្នាក់នេះធ្វើចាប់ខ្លាំងណាស់ខ្ញុំធ្វើចាប់ពេលដែលខ្ញុំទទួលភាពឈឺចាប់តើមានអ្នកណាម្នាក់ដឹងទេឬមួយក៏ខ្ញុំឈឺចាប់ត្រូវតឡាយយំតាម Facebook ឬមួយក៏ខ្ញុំឈឺចាប់ខ្ញុំត្រូវបង្ហាញប្រាប់បងប្អូនថាខ្ញុំឈឺចាប់ណាស់បងខ្ញុំជេរខ្ញុំមានអ្នកបងប្អូនគឺខ្ញុំអត់ទេខ្ញុំមានតែរកយុត្តិធម៌ខ្ញុំមិនដឹងថាអ្នកណាត្រូវជួយខ្ញុំបានទេហើយខ្ញុំក៏មិនអោយបងប្អូនទាំងអស់គ្នាជឿខ្ញុំស្រឡាញ់ខ្ញុំទាំងអស់ខ្ញុំមិនអោយទេគ្រាន់តែអោយបងប្អូនយកទៅគិតឲ្យខ្ញុំបន្តិចយកតែគិតឲ្យខ្ញុំបន្តិចថាខ្ញុំជាមនុស្សខ្ញុំចេះឈឺរឿងអតីតកាលគឺជារឿងអតីតកាលมันអាចយកមកនិយាយបានទេមានបញ្ហាអីក៏ដោយហេតុអីបានត្រូវយកមកនិយាយណាពេលខ្លះនិយាយទាំងខុសចាហើយអ្នកខ្លះចូលមកខមិនសាច់ឈាមបងប្អូនបង្កើតមិនបានចាំបាច់ធ្វើបែបហ្នឹងខ្ញុំសូមសួរបងប្អូនទៅវិញថាសាច់ឈាមបងប្អូនបង្កើតហេតុអីបានគាត់ធ្វើបែបនឹងដាក់ខ្ញុំថ្ងៃនេះនាងខ្ញុំត្រីសផានិតចាបានធូរស្រាលខ្លះខ្លះហើយចាមកដល់ថ្ងៃទី21នេះគឺក្រន់ធូរស្បើយខ្លះខ្លះហើយ
ក្នុងការតាមដានរបស់ពេទ្យឡើយទេបងប្អូនចា៎ហើយខ្ញុំសូមអរគុណទៅដល់បងប្អូនទាំងអស់គ្នាដែលបារម្ភនិងសួរសុខទុក្ខចា៎អរគុណជំរាបលា